លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសុក្រ12កើតខែពិសាឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2611ត្រូវនៅថ្ងៃទី21ខែមេសាឆ្នាំ2661អ្នកក្នុងថ្ងៃនេះព្រះធម្មាលង្ការមុនីច័ន្ទសុជុនព្រះគ្រូចតិកាវត្តប្រាសាទស្រះកណ្ដាខ្ចាស់ឃុំបោះស្បើងស្រុកពនេព្រះខេត្តបន្ទាយមានជ័យបាននាំយកនៅសុននិងភេសជ្ជៈរួមទាំងថាវិការចំនួន4សែនរៀល ជូនជំពោះកងកម្លាំងបាជោជើងនៅព្រំប្រទល់សុកម៉ាឡៃស្រុកសំពើលូនខេត្តបន្ទាយមានជ័យនិងខេត្តបាត់ដំបងដើម្បីសម្រួលកិច្ចការនិងចូលរួមទប់ស្កាត់ជំងឺកូវីដ-19តាមការណែនាំរបស់ក្រសួងសុខាភិបាលសូមបងប្អូនប្រជាពលរដ្ឋចូលរួមទប់ស្កាត់ជំងឺកូវីដ-19ទាំងអស់គ្នាបន្ទាប់មកព្រះអង្គគ្រូបាននិមន្តទៅសួរសុខទុក្ខញោមស្រីបង្ការរបស់ព្រះអង្គគ្រូដែលកំពុងតែបន្តការសម្រាកព្យាបាលនៅឯមន្ទីរពេទ្យ លើពីនេះព្រះអង្គគ្រូក៏បាននិមន្តទៅត្រួតពិនិត្យមើលការដ្ឋាននិងការស្ដារប្រឡាយឡើងវិញព្រមទាំងការកែប្រឡាយថ្មីជំវិញចំណតរថយន្តដែលនឹងចាប់ផ្ដើមទទួលពុទ្ធបរិស័ទនាពេលដ៏ខ្លីខាងមុខនេះដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំៗនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយ៍កសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្
miền sạt thế chất thá, cho rôm chiêu đấy mùi cà rế, miền đầm lấy, pram mùi pon riêl, sma nâng mùi đô la pram cả. Nâng cho rôm chạ đầy mùi lán, đầm lấy pi mơn pram pon riêl, sma nâng pram mùi đô la. Chia trong mình chọc ní, dương khá nhóm tăng ọc ní, chia á chá kà nạ kà mạ kà, xôm chun po bột tập bò rì sát tăng ọ, bàn chú bà tế nâng bột tập bộ bùm bà cá, cứ á dụ, văn nạ, sọc khá, bè lẹ, cộng bầy khá liên khá liệt lời. Sọc kháu bò nhẹ xạ ổ chè dào, kà xôn xôm bốn rô mê nhòm mọc nơ xếc đầy sọc, xôm ọ bà cún, nâng xôm ọ cún.